ដូច្នេះចំណេញជាតិគោរពអ្នកណំពាករងក្រសួងការបរទេសអាមេរិកបានទទួលស្គាល់ថាសាររដ្ឋអាមេរិកមិនបានប្រាប់អ៊ីរ៉ាក់ឲ្យដឹងជាមុនពីការវាយប្រហារតាមផ្លូវអាកាសនោះទេដែលនេះគឺជាការកែតម្រូវលើសេចក្តីថ្លែងការណ៍មួយរបស់សេតវិមានដែលថាទីក្រុងវ៉ាស៊ីនតោនបានប្រាប់អ៊ីរ៉ាក់ឲ្យដឹងជាមុន សហរដ្ឋអាមេរិកនៅថ្ងៃច័ន្ទទី5ខែកុម្ភៈម៉ោងនៅវ៉ាស៊ីនតោនបានទទួលស្គាល់ថាខ្លួនមិនបានជួនដំណឹងជាមុនដល់រដ្ឋាភិបាលអ៊ីរ៉ាក់នោះទេពីការវិប្រហារសងសឹកលើចលនាប្រដាប់អាវុធគ្រប់គ្រងដោយអ៊ីរ៉ង់នៅក្នុងប្រទេសអ៊ីរ៉ាក់ដែលនេះគឺជាការកែដម្រូវលើសេចក្តីថ្លែងការណ៍មួយរបស់សេតវិមានដែលថាវ៉ាស៊ីនតោនបានប្រាប់ទីក្រុងបាដាដឲ្យដឹងជាមុននេះបាទតាមការជាងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ខ្សែប្រាប់អ្នកសាព័ត៌មានណែនាំពារឿងនៃក្រសួងកាបរទេសអាមេរិកលោក Widen Pathfinder បានគូបញ្ជាក់យ៉ាងដូចនេះថាវាមិនមានល ਾਇ ការជួនដំណឹងជាមុនតែយើងបានជួនដំណឹងដោយអិរៈភ្លាមភ្លាមក្រៅកាវិប្រហាតាមផ្លូវអាកាសកាត់ឡើងលោកបន្តថារដ្ឋាភិបាលអិរៈរួមទាំងប្រទេសទាំងអស់នៅក្នុងនំបណ្ណសុទ្ធតែបានដឹងថានឹងមានការឆ្លើយតបរបស់សហរដ្ឋអាមេរិកបន្ទាប់ពីការស្លាប់របស់ទីហ៊ានអាមេរិក បកភ្ជាប់ផងដែរថាសហរដ្ឋអាមេរិកកាលពីថ្ងៃទី28ខែមករាកន្លងទៅបានវាយប្រហារតាមផ្លេកអាកាសលើកងកម្លាំងអ៊ីរ៉ង់និងចលនាប្រដាប់អាវុធគ្រប់គ្រងដោយអ៊ីរ៉ង់នៅក្នុងប្រទេសអ៊ីរ៉ាក់និងស៊ីរីជាការសងសឹកចំពោះការវាយប្រហារដោយយន្តហោះទ្រូនសម្រាប់ទីហានអាមេរិក៣ណេះនៅក្នុងប្រទេសសកដានីដែលវ៉ាស៊ីនតោនទម្លាក់ការទទួខុសត្រូវទៅលើចលនាប្រដាប់អាវុធគ្រប់គ្រងដោយអ៊ីរ៉ង់នៅក្នុងប្រទេសអ៊ីរ៉ាក់ ប៉ុន្តែដ្ឋាភិបាលអ៊ីរ៉ាក់បានថ្កោលទោសការវាយប្រហាររបស់สหរដ្ឋអាមេរិកលើទឹកដីរបស់ខ្លួនថាបានបំពេញលើបរណភៀតទឹកដីអ៊ីរ៉ាក់បច្ចុប្បន្នสหរដ្ឋអាមេរិកមានកងទ័ព2500នាក់កំពុងឈលជើងនៅអ៊ីរ៉ាក់និងជាង900នាក់នៅក្នុងប្រទេសស៊ីរី